ងៃនេះជាថ្ងៃចុងក្រោយហើយនៃការផត promotion ហើយនឹងផតការ time bonus ពិសេសមែនទេតម្លៃដែរ76,000 ដុល្លារហើយនឹងការបានអ្នកគ្រូនៅដាជា mentor ម្នាក់ដល់ទៅ3ខែបែប free តែម្ដងបើសិនជាអ្នកគ្រប់គ្រងវគ្គ boss system នៅពេលហ្នឹងដូច្នេះអ្នកគ្រូចង់ប្រាប់ណានៅសល់តែមួយថ្ងៃទេអ្នកនឹងបាត់បង់ឱកាសនឹងបាត់បង់របស់ទាំងអស់នោះបាយ $10,000តែម្ដងដូច្នេះហើយសម្រាប់អ្នកដែលចង់បាន bonus តម្លៃក្បែរ $6,000ហើយនឹងបានអ្នកគ្រូជា mentor រយៈពេល3ខែបាយ free ដែលមានគុណតម្លៃប៉ះ $10,000ទៀតមែនទេបាយ free ទៅតែម្ដងប្រញាប់ចូលឈ្មោះនៅពេលហ្នឹងចូលរៀនវគ្គ boss system មែនទេចូលឈ្មោះចូលរៀនពេលនេះជាបន្តនៅក្នុង Telegram @melinda19 អ្វីដែលសំខាន់មាន promotion ឲ្យអ្នកដល់ទៅ 50% ឯណោះដូច្នេះសម្រាប់អ្នកដែលចោះឈ្មោះចូលរៀនពេលហ្នឹងមុនថ្ងៃចូលរៀនមកដល់ហ្នឹងថ្ងៃចូលរៀនគឺថ្ងៃទី30នេះគឺស្អែកនឹងហើយដូច្នេះហើយឆាតចូល Telegram ចោះឈ្មោះរៀនពេលហ្នឹងណានៅក្នុង Telegram @melinda19 ដោយពាក្យថា boss VIP សម្រាប់អ្នករៀន VIP ដាក់ពាក្យថា boss VIP ហើយបើសិនជាអ្នករៀនបែបធម្មតាឲ្យដាក់ពាក្យថា boss basic ឬក៏ boss ធម្មតាមែនទេនោះខាងក្រុមការងារអ្នកគ្រូនឹងប្រាប់ពីវិធីចុះឈ្មោះចូលរៀនហើយនឹងទាញឲ្យអ្នកចូលទៅក្នុងក្រុមដើម្បីរងចាំទទួល link Zoom ចូលរៀនជាមួយអ្នកគ្រូមេលីនដានៅតាម Zoom សម្រាប់អ្នករៀន VIP ដូច្នេះអ្នកគ្រូចាំជួបអ្នកនៅក្នុងคลาสរៀនណា